នេះថ្ងៃសុកទី20ហើយនេះសិវាទុស័ព3នេះ97នេះសិលខាតអានេះស្មាតអញ្ចឹងដាក់ទៅហើយហើយអានេះស្មាតណាសិមស្មាតសំមួយអានេះសិលខាតដាក់ទៅមួយសិលខាតហើយអានេះមកហ្វូនមកវាមកមកនាទីបាន1នាទីដាក់ម្ដងទាំង3ហ្នឹងបាន2នាទីហើយហូនកំពិលyou
ទីដាច់អស់ទាំងអស់3 5នាទីឡើងមកវិញកើ7អស់ស្មាតហើយនឹងmobitel cell card ដាក់ទាំងអស់អំតែលោកតនឡើងមកវិញផងនេះឡើងមកវិញឡើងមកវិញនេះឡើងមកវិញអស់ហើយអញ្ចឹងប៉ុណ្ណឹងហើយអស់ហើយ5នាទី